tăng vì miền bị bắt bạc ra chủng ngữ COVID-19 mốc đầm lại chi tham cả scam bán can lăng mà cấp bùa bạc chi bần to bần to hãy cả can lăng can tại cấp bùa bạc ra bần thêm tiết gói tục xứng kiếm nợ nông bà tế ôi khen để bán thuê bạc bò là thay đám bạc ra bà lật nợ nông bà sái cả scam Campuchia bạc sau bê đá đầm lại chi tham cả scam miền cả thay châu bà nè chủng nên cả scam xứng kết khơi thá đầm rơi cá bạc bình chia tình bà chi tham cả scam rồi bỏ chi cả score nói chuyện năm đi còn miên cá thòi chỗ đôi nề phòng đá và thiếp nâng đầm rơi cá và chia tinh và cá bị chuyện buồn cá sẽ cho đầm rơi cá và chi năm cá scam đi và tờ bán để chấm nên bạn mà ăn hàng thá cứ bật đàn một pi pành hà cá phải pru là cá thiết mà để bán thuê ấy và thuê ở bắp bò đó cá thuê cá scam rồi bỏ chi cả score Campuchia phòng đá trong các nghệ sao promen digital cam bonus lùm ắt lơ rương rao ni đối tọt tới ba លោក ហួ ធី នាង ប្រធាន គ្រប់ គ្រង ទូ ទៅ ផ្នែក ជី ថ្នាំ កសិកម្ម នៃ ក្រុម ហ៊ុន អង្គរ Green បាន គូស បញ្ជាក់ ថា បច្ចុប្បន្ន តម្លៃ ជី ថ្នាំ កសិកម្ម គឺ មាន ការ ធ្លាក់ ថ្លៃ មក វិញ ហើយ ដោយ បច្ចុប្បន្ន នេះ តម្លៃ ជី ថ្នាំ កសិកម្ម នៅ ក្នុង ក្រុម ហ៊ុន របស់ លោក ផ្ទាល់ គឺ មាន ការ ធ្លាក់ ចុះ ក្នុង រង្វង់ ប្រមាណ 15% បើ ធៀប នឹង តម្លៃ លក់ ចេញ កាល ពី ឆ្នាំ មុន ស្របពេល តម្លៃ ជី ថ្នាំ កសិកម្ម មាន ការ ធ្លាក់ ចុះ អ្នក ជំនាញ រូប នេះ សង្កេត ឃើញ ថា តម្រូវ ការ បញ្ជា ទិញ ជី ថ្នាំ កសិកម្ម របស់ ប្រជា កសិករ នៅ ឆ្នាំ នេះ ក៏ មាន ការ ថយ ចុះ ដូច គ្នា ដែរ បើ ធៀប នឹង តម្រូវ ការ បញ្ជា ទិញ កាល ពី ឆ្នាំ មុន ការ ធ្លាក់ ចុះ តម្រូវ ការ បញ្ជា ទិញ នេះ វា បាន នឹង កំពុង ក្លាយ ជា បញ្ហា ប្រឈម មួយ សម្រាប់ អ្នក នាំ ចូល ជី ថ្នាំ កសិកម្ម នា ពេល បច្ចុប្បន្ន ការ ធ្លាក់ ចុះ តម្រូវ ការ ជី ថ្នាំ កសិកម្ម នៅ កម្ពុជា នេះ ត្រូវ បាន អ្នក ជំនាញ រូប នេះ វាយ តម្លៃ ថា គឺ ដោយ សារ បញ្ហា បំរែ បំរួល អាកាស ធាតុ បាន ធ្វើ ឲ្យ ប៉ះ ពាល់ ដល់ ការ ធ្វើ កសិកម្ម របស់ ប្រជា កសិករ និង បាន ធ្វើ ឲ្យ ពួក គេ មួយ ចំនួន ប្រឈម នឹង ការ ខាត បង់ ផង ដែរ ឥឡូវវាបើប្រៀបធៀបជាមួយឆ្នាំ2022វារៀងចុះថ្លៃជាងមុនប៉ុន្តែវាពាក់ព័ន្ធទៅនឹងតម្រូវការឆ្នាំនេះវារៀងទាបជាងឆ្នាំទៅអញ្ចឹងទៅក៏វាប្រឈមដែរមួយចំនួនជាមួយនឹងអ្នកនាំចូលចុះវាអាចទៅតាមប្រភេទទៀតតាមប្រភេទជាណាប៉ុន្តែសម្រាប់ជីពួកខ្ញុំដោយសារតែវាផ្ដោតលើគុណភាពពេលវាឡើងថ្លៃខ្លាំងក៏វាមិនឡើងជាខ្លាំងដូចតាមធម្មតាអញ្ចឹងវាចុះវិញក៏វាមិនចុះខ្លាំងដូចរបស់ធម្មតាដែរគាត់នៅលើទីផ្សារវាមានឡើងចុះខ្លាំងសំខាន់លើគុណភាពរបស់ជីដូចរបស់ពួកខ្ញុំហីអញ្ចឹងប៉ុន្តែរបស់ premium អញ្ចឹងពេលឡើងក៏ឡើងមិនចាក់ខ្លាំងគេក៏ពេលចុះក៏វាមិនចុះខ្លាំងជាងគេដែរតិចតួចទេឡោះពី 10% ទៅ 15% អីឡើងចុះរបស់ធម្មតាអញ្ចឹងណាពីបាជីលើទីផ្សារធម្មតាចុះច្រើនដែរក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់កាលពីពេលថ្មីៗនេះថាស្ថានភាពតម្លៃជីថ្នាំកសិកម្មនៅឆ្នាំ2023នេះហាក់មានភាពល្អប្រសើរច្រើនពោលគឺចាប់តាំងពីខែមករារហូតមកទល់ពេលនេះតម្លៃជីថ្នាំកសិកម្មមានការធ្លាក់ចុះជាបន្តបន្ទាប់គួរឲ្យកត់សម្គាល់ជាក់ស្ដែងជីអុយរ៉េមានការធ្លាក់ថ្លៃពី35ដុល្លារក្នុងមួយបាវមកនៅត្រឹមតែប្រមាណ23ដុល្លារក្នុងមួយបាវខណៈជី DAP មានការធ្លាក់ថ្លៃពី42ដុល្លារក្នុងមួយបាវមកនៅត្រឹមតែ36ដុល្លារក្នុងមួយបាវជាមួយគ្នានេះតម្លៃថ្នាំកម្ចាត់ស្មៅនិងកម្ចាត់ជំងឺក៏មានការថយចុះចន្លោះពី 5% ទៅ 30% ផងដែរសូមជម្រាបថាបើតាមរបាយការណ៍ពីអគ្គយុគឋានគយនឹងរដ្ឋកោកម្ពុជាការនាំចូលជីកសិកម្មពីទីផ្សារអន្តរជាតិចូលមកកម្ពុជានៅឆមាសទី1ឆ្នាំ2023នេះមានទំហំទឹកប្រាក់ប្រមាណ7146លានដុល្លារមានការកើនឡើងជាង 5% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022